Wow, thank you very much, thank you. Today we have a great, great superstar that coming to join our late night show here today from tribal community in northern part of Cambodia, from Ratnakiri province. นี่ที่ชดฉากคลาคลาในกรรมวิธีตัวตัวในโลบันไดสังคมชมูทาบินยานและในโชว์ជាកម្មវិធីបែបជជែកឆ្លើយឆ្លងគ្នាដោយប្រើប្រាស់ភាសាអង់គ្លេសនិងមានវាគ្មិនចូលរួមភាគច្រើនជាយុវជនបិញ្ញាណលេតណៃសូទើបនឹងបង្កើតឡើងនៅចុងខែកុម្ភៈឆ្នាំ2020នេះយុវជនសុបិនធំចង់ក្លាយជានាយករដ្ឋមន្ត្រីបិញ្ញាណលើកឡើងថាការចូលចិត្តចែករំលែកនៅអ្វីដែលខ្លួនមានទៅកាន់មនុស្សជុំវិញបានលើកទឹកចិត្តឲ្យលោកជ្រើសរើសប្រព័ន្ធផ្សព្វផ្សាយលើបណ្ដាញសង្គមដើម្បីជាវេទិកាអប់រំមនុស្សបែបកំសាន្តសប្បាយមូលហេតុដែលខ្ញុំធ្វើហ្នឹងគឺដើម្បីផ្ដល់ឱកាសឲ្យយុវជនហ្នឹងនឹងអ្នកដែលគាត់ឆ្នាំយុវវ័យមួយចំនួនឬក៏មិនមែនតែយុវវ័យទេយុវចាស់យុវជនក៏ដែរក្មេងក៏ដែរឲ្យតែគាត់មានទេពកោសល្យគឺខ្ញុំអញ្ជើញមកក្នុងកម្មវិធីសូក្នុងតែម្ដងប៉ុន្តែសូហ្នឹងគឺអត់និយាយភាសាខ្មែរទេប្រើប្រាស់ជាភាសាអង់គ្លេសហេតុផលគឺគោលបំណងគឺធ្វើម៉េចឲ្យអន្តរជាតិនឹង100ប្រទេសជាងដែលគេប្រើភាសាអង់គ្លេសពិសេសគឺអង់គ្លេសជាភាសាសកលឲ្យគេយល់និងអាចតាមដានកម្មវិធីរបស់ហើយខ្ញុំក៏បញ្ជ្រាបនៅគេហៅថាវប្បធម៌ខ្មែរក្នុងនឹងផងទៅដល់អន្តរជាតិទោះបីថាខ្ញុំមិននិយាយភាសាខ្មែរប៉ុន្តែខ្ញុំនិយាយអង់គ្លេសប៉ុន្តែខ្ញុំបញ្ជ្រាបវប្បធម៌នៃការសង្កេតអន្តរជាតិខ្ញុំត្រូវដាក់ទង់ជាតិកម្ពុជាក្នុងក្រោយសូនឹងតែម្ដងអញ្ចឹងណាក្នុងក្រោយស្ទូឌីយ៉ូនឹងតែម្ដងក្នុងក្រោយ background នឹងតែម្ដងអញ្ចឹងអានេះជាការផ្សព្វផ្សាយមួយបាទហើយពេលយប់ពេលសម្រាប់ពេលយប់គឺភាគច្រើនគេអាចថាទំនេរអញ្ចឹងណាអញ្ចឹងអាចគាត់កំសាន្តសប្បាយអញ្ចឹងទៅរីករាយអញ្ចឹងទៅអញ្ចឹងខ្ញុំមកកម្មវិធីហ្នឹងបាទគឺដើម្បីផ្សព្វផ្សាយញញឹមនិងភាពរីករាយដល់មនុស្សគ្រប់គ្នាដែលអាចចេះនិយាយនិងចេះស្ដាប់ភាសាអង់គ្លេសណានិយាយដោយស្វាហាប់បិញ្ញាណថាកម្មវិធីទូរទស្សន៍ថ្មីខ្លួនបង្ហាញគំរូល្អនិងជំរុញឲ្យយុវជនមានភាពក្លាហានដោយមានវាគ្មិនអញ្ជើញចូលរួមមកពីគ្រប់មជ្ឈដ្ឋាន And I want to say hello everybody. Yeah. My name is Plain. អ្វីដែលសំខាន់គឺសូហ្នឹងគឺមិនត្រឹមតែជាសូទេតែជាការបណ្ដុះបណ្ដាលឲ្យយុវជនមានភាពក្លាហានឡើងនិយាយឡើងចេញស្នាដៃចេញមតិអញ្ចឹងទៅនឹងហើយនៅណាដែលមានប្រកាសស្នាដៃនេះពួនខ្ញុំអញ្ជើញឡើងទៅនៅណាដែលចេះលេងហ្គីតាស្ទួតជាមីឡុងនឹងចេញឡើងមកអញ្ចឹងទៅនៅណាដែលគឺសង្គមបានច្រើនយើងអញ្ជើញមកទៅនៅណាដែលបានតស៊ូក្រលំបាកបានអរគុណឲ្យយើងអញ្ជើញឡើងមកទៅក្មេងណាដែលគាត់ឆ្លាតដែលគាត់ក្លាហានយើងឡើងមកទៅបំណងគឺដើម្បីឲ្យជាគំរូត្រង់ផ្សេងផ្សេងទៀតព្រោះថាឥឡូវយើងជើងក្មេងគាត់ប្រកែវ៉ាវចឹងដល់ពេលក្មេងមើលផ្សេងទៀតឬក៏ធំធំមើលរូបវីដេអូហ្នឹងទៅគាត់ស្អាតមានអារម្មណ៍ថាអីក្មេងហ្នឹងប្រកែខ្លាំងទៅឆែកឆែកផលឯងដែលខ្ញុំទៅខ្លាចទៅត្រូវកុំរៀន More. មានទី2ត្រកលុយបានខ្លះទៅមានដែកត្រប់មានផ្ទៀងពូខៀវហើយដាក់ខាងក្រោយគេផ្ទៀងពូខៀវហើយយើងលុបអាផ្ទៀងពូខៀវមិនសោះបានសោះបានកៅអីហើយឥឡូវយើងធ្វើសូស្អីចឹងយើងរៀប background ទៅដល់ឥឡូវកំពុងតែជំរៀនទៅការរៀប studio ធំពេលអន្តរជាតិចឹងណាណាយអានេះវាជាជំរៀនបន្តបន្តទៀតជំរៀន2 3ខែទៀតមានអាយុ30ឆ្នាំបិញ្ញាណជាកូនកំព្រានិងធ្លាប់មានជីវភាពក្រលំបាកក្រៅតែពីបិញ្ញាណលេណៃសូជាភាសាអង់គ្លេសក៏មានដែរកម្មវិធីស្រដៀងគ្នាមួយទៀតដែលយុវជនជនជាតិដើមរូបនេះបានផលិតជាភាសាខ្មែរជាមួយគ្នានេះមួយផ្នែកដែលជំរុញឲ្យលោកផលិតកម្មវិធីទូរទស្សន៍លើបណ្ដាញសង្គមគឺដោយសារតែលោកចង់ឃើញយុវជនកុំចោះចាញ់នឹងភាពលំបាកខិតខំរៀនសូត្រពោពេញដោយក្តីស្រមៃធំអមស្លាអាយុ2ឆ្នាំហើយឪពុកគាត់ក៏បោះបង់ការពីអាយុ4ឆ្នាំរហូតដល់ជុំ
ដល់ឆ្នាំជាមិនគាត់មកវិញប៉ុន្តែគាត់ក៏បានស្លាប់នៅឆ្នាំ2020ហ្នឹងនោះហើយមានតែនៅបច្ចុប្បន្នហ្នឹងមកជិះវិញព្រៀងនេះច្រងកាត់ការលំបាកហ្នឹងវាទៅទីទុយខាងនៅកណ្ដាលភ័យអញ្ចឹងគ្មានសារហៀនគ្មានអីគ្រុនចាញ់ទៅច្រើនទៅយកច្រើនជួបទៅលំបាកណាស់អត់មានអាហារហូបស្លាហៀន10 20គីឡូពីកន្លែងយើងរស់នៅត្រូវទៅដើរទៅរៀនពី3ម៉ោងមកដល់សាលាខែភាសាយើងបងក៏ហែឆ្លងទឹកឆ្លងកាត់អូធំធំស្ទឹងធំធំហ្នឹងមកដល់សាលាហៀននិយាយទៅមកទាំងអស់ហ្នឹងគេឈប់រៀនអស់ហើយនៅតែបងអញ្ចឹងគឺមានបងដែរមើលថែយើងរស់នៅមួយគេហើយទទួលសំណងហើយបងអត់ថាផ្ទះឈឺបងជូរីទៀតពីកូនណាយើងតាំងបងធំហ្នឹងបានបងឡើងឈឺហើយអញ្ចឹងពីទៅបងក៏ថាឈឺក្បាលគឺថាស្បែកជំនះក្បាលហើយគឺចូលរៀនគឺសំណងជួនជូតទឹកវិញនិយាយពីការងារហ្នឹងកាប់ជាមួជួនជូតទឹកវាទូកហ្នឹងវាកណូតហ្នឹងហើយធ្វើសំណងដើររួតាមបបបាញ់សត្វនៃសត្វត្រីកម្មកររោងចក្រកម្មករវិស័យអវ័ននៅផ្សារអូសេតនេះទៅការងារអីក៏បងធ្វើដែរអញ្ចឹងតែបានរស់ទីបងតស៊ូទៅបងនៅតែរៀនរហូតបងបងដូចគេបងដូចថ្មីនៅតែបងធ្វើការបដាបងមើលសិលបដាអញ្ចឹងអាចការនិស័យនៃការឆ្លាញ់ទៅធ្វើហ្នឹងធ្វើឲ្យបងពេញចិត្តតែបងអត់ឲ្យអាការលំបាកហ្នឹងវានៅតែជាការលំបាកទេបងតែមានសុភាសិតមួយខ្លួនឯងថាបើខ្ញុំគ្មានឱកាសខ្ញុំមិនប្រកាសឱកាសបើខ្ញុំមិនអាចធ្វើការអីណាមួយខ្ញុំនឹងប្រកាសការងារដល់ខ្លួនឯងin Cambodia and that why រយៈការផលិតកម្មវិធីនេះដែរប៊ីនយ៉ានទទួលបានទាំងការសរសើរនិងការរិះគន់ខ្លះសរសើរទៅខាងមិនដែលឃើញចូលណាដែលធ្វើខ្ញុំសើចអញ្ចឹងឯងហើយខ្លះថាយ៉ាខ្លះថា keep working បន្តធ្វើទៀតទៅផ្លែផ្លែមែនតើល្អមែនតើហើយដល់ពេលមានខមមិនក្នុងរបរខមមិនក៏មានមួយពីរដែរដែលគេគាត់ថាយើងថាជ្រិញអីអំជាធ្វើដូចស្ដាយទៅបរទេសបច្ចុប្បន្នប៊ីនយ៉ានកំពុងបន្តការសិក្សាថ្នាក់អនុបណ្ឌិតនៅផ្នែកវិទ្យាសាស្ត្រនយោបាយហើយបរិសុទ្ធជនជាតិដើមរូបនេះមានទទួលផ្គត់ផ្គង់យុវជនជាជនជាតិភាគតិចក្រីក្រប្រមាណជា20នាក់ដែលកំពុងបន្តការសិក្សានៅភ្នំពេញផងដែរ Penilo, Charai, we say Penilo, but right. in English...thank you. All right. Yeah. Thank you. ចំពោះប៊ីនយ៉ានការសិក្សានិងការដាក់គោលដៅធំបានទាញរូបលោកចេញពីភាពទីទាល់ក្រនិងល្ងង់ខ្លៅត្បិតជីវិតប៊ីនយ៉ានធ្លាប់បានរំខានដោយបញ្ហាជីវភាពនិងការមើលងាយតែបរោះជនជាតិគួយរូបនេះថាខ្លួនពុបធ្លាប់គិតចង់បោះបង់ចោលក្តីស្រមៃរបស់ខ្លួនម្ដងណាឡើយលោកចង់ឃើញកម្មវិធីទូរទស្សន៍លើបណ្ដាញសង្គមខ្លួនអាចទាញប្រជាប្រិយភាពលើឆាកអន្តរជាតិThank you very much. And, you are a very charming man.